បាត់ដំបងទៀតហើយបងប្អូនបាត់ដំបងទៀតហើយប៉ុន្តែគាត់ថាថ្ងៃនេះបាត់ដំបងមិនមែនដូចថ្ងៃមុនទេគ្រាន់តែមកមើលផ្ទះទេប៉ុន្តែបានផលហើយនិយាយទៅពិតជារំភើបជំនួសអ្នកមីងម្ចាស់ផ្ទះមែនតើសម្រាប់ផ្ទះមួយនេះណារំភើបមែនតើដោយសារតែផ្ទះមួយនេះមានប្រវត្តិជូរចត់នោះយ៉ាងម៉េចបងប្អូនខ្ញុំនិយាយឲ្យដឹងទៅចុះតាមពិតទៅផ្ទះមួយនេះកន្លងមកដំបូងដែលដើមទីមកហ្នឹងគឺគាត់បានធ្វើគាត់គឺជាអ្នកពីអ្នកបងប្អូនគាត់ហ្នឹងគាត់បានពឹងពាក់ឲ្យគេជួយធ្វើផ្ទះហ្នឹងឲ្យគាត់ធ្វើតែមួយជាន់ទេមួយជាន់ក្រោមឯហ្នឹងណាហើយពេលទៅធ្វើហ្នឹងក៏មានបញ្ហាមានថាមានសត្វចូលទេចឹងហើយគាត់ក៏បានមើល Facebook ទៅក៏ឃើញក្រុមការងារកុងបណ្ដេះហ្នឹងគាត់ក៏ព្យាយាមតាក់ទងហើយនៅពេលតាក់ទងហ្នឹងចំពេលដែលក្រុមការងារកុងបណ្ដេះហ្នឹងរវល់លៀតពេលនោះគឺរវល់មែនតើយើងអត់មានពេលគ្រប់គ្រាន់ដើម្បីជួបគាត់ទេអញ្ចឹងជួបបានតិចជជែកបានតិចហើយក៏ប្រាប់គាត់ហើយគាត់ទៅបាត់ទៅហើយក្រុមការងារក៏មិនសង្ឃឹមថាគាត់នឹងធ្វើដែរពីព្រោះថាគាត់មើលទៅគាត់ក៏ខ្វះខាតដែរមិនមែនជាអ្នកទុតិយអីទេហើយក្រោយមកទៀតទៅក៏សម្រួលគ្នាចឡើងទៅគាត់ក៏បានធ្វើពេលដែលយើងចាប់ផ្ដើមរៀបចំហ្នឹងគឺយើងឲ្យធ្វើថែមមួយជាន់ទៀតពីលើព្រោះដោយសារធ្វើតែមួយជាន់មកហ្នឹងវាអត់កើតវាទៀបពេកណាព្រោះផ្ទះនោះនៅក្នុងក្រុងដែរចឹងវាទៀបចឹងហើយធ្វើទៅអត់បានផលទេហើយអ្វីដែលពិសេសនោះគឺអ្នកមីងចាស់ផ្ទះមួយទៀតនោះគាត់ពិការភ្នែកទៀតដល់ចឹងទៅមានក្តីអាណិតមែនតើនិយាយទៅឃើញគាត់ទៅអាណិតមកមាននិស័យហើយក៏បដិញ្ញាថាជួយធ្វើគាត់ឲ្យបានផ្ទះហ្នឹងត្រូវទៅធ្វើឲ្យបានផលហើយឥឡូវនេះបានមែនបងប្អូន10ខែបន្ទាប់ពីយើងរៀបចំផ្ទះគាត់ហើយណារយៈពេលបន្ទាប់ពេលនេះគឺ10ខែគត់ហ្មងហើយ10ខែនេះពេលដែលយើងចាប់ផ្ដើមប្រមូលផលលើកទី1នេះផ្ទះនេះបានរហូតទៅដល់1គីឡូជាងបាត់ហើយចូល1គីឡូ3ខាំបាត់ហើយបងប្អូនអញ្ចឹងចំណុចនេះហើយដែលខ្ញុំចង់និយាយថាខ្ញុំពិតជារំភើបជំនួសអ្នកមីងចាស់ផ្ទះមែនតើទី1គាត់គឺព្យាយាមស្វះស្វែងរកក្រុមការងារគង់បណ្ដេះមែនតើដើម្បីឲ្យជួយហើយឥឡូវនេះក្រុមការងារបានជួយហើយបានលទ្ធផលជូនគាត់វិញគឺសប្បាយចិត្តជំនួសគាត់ហើយពួកគាត់ក៏ចាស់ហើយដែរអញ្ចឹងហើយឥឡូវនេះបានផលហើយអាចយកដោះស្រាយជីវភាពប្រចាំថ្ងៃរបស់គាត់បានហើយបងប្អូនណាបាទអញ្ចឹងគឺចូលរួមអបអរសាទរដល់គ្រួសារអ្នកមីងដែលទទួលបានជោគជ័យសម្រាប់ផ្ទះយាកម្មមួយនេះហើយប៉ុណ្នេះហើយគឺអាចបន្តដំណើរទៅមុខបានរហូតហើយការទូទាត់ការចំណាយផ្សេងហ្នឹងគឺអាចយកមកដោះស្រាយបានហើយគឺល្អមែនតើហើយអ្វីដែលពិសេសនោះគឺសបុកច្រើនបាទអរគុណបងប្អូនអរគ្នា